សោមប្រយ័តសោមប្រយ័តកម្ពុជានិងរងអធិបុលភូចទី20ដែលមានឈ្មោះថានេសាទធ្វើឲ្យមានភ្លៀងនិងប៉ាតពុតករន្ទះនិងខ្យល់កន្ត្រាក់សភាគុំប្រិមត្តវិលមកកាន់នីតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពីឆានែល YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ ស so, um, <coughs> ូមកុំភ្លេចចុចពីជឿឬក៏ Subscribe ម្នាក់មួយផងរាជជំនាញភ្នំពេញក្រសួងធនធានធានតឹកនិងអូតនយមនៃព្រះរាជាាចារ្យកម្ពុជាបានចេញមុខបញ្ជាក់ថានៅថ្ងៃទី22ដល់ថ្ងៃទី25កម្ពុជានិងរងអធិបុលភូចទី20ដែលមានឈ្មោះថានេសាទនិងធ្វើឲ្យមានភ្លេងធ្លាក់និងប៉ាតភូនផ្ករន្ទះនិងខ្យល់កន្ត្រាក់ យងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែតោឡាឆ្នាំ2022បានលើកឡើងនៅថ្ងៃទី19ដល់ថ្ងៃទី21ខែតោឡាប្រារព្ធជំនះកម្មកម្ពុជាបន្តទទួលអតិពលនៅត្រំណងសំពីតគូពីប្រទេសចិនចំណែកជុសទី20មានឈ្មោះថាណេសាទដែលបានកើតឡើងនៅភៀកខាងជើងប្រទេសហ្វីលីពីន នឹងថំថយអន្តិពលនៅពេលធ្វើដំណើរដល់ប៉ែក phía ខាងក្រោមនៃ phía ខាងជើងប្រទេសវៀតណាមនៅថ្ងៃទី21ខែតុលាឆ្នាំ2022ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី25ខែតុលាអន្តិពលនៃត្រនងសំពីតគួសពីចੰនចុះខ្វាយខណៈដែលជ្រលងសំពីតទីបពីសមុតចੰន phía ខាងត្បូងបានបង្កើនអន្តិពលមកលើ phía ខាងត្បូងនៃប្រទេសកម្ពុជា ក្រសួងបានបញ្ំថែមនឹងលើកឡើងទៀតថាស្ថានភាពបែបនេះនឹងធ្វើឲ្យដំបានទំនាបគណ្ដាលមានសិតានហៈភៀបអបបារមាមានពី22ទៅ24អង្គសាសិនិងសិតានហៈភៀបអតបារមាមានពី30ទៅ32អង្គសាសិចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែតុលាស្ទើរតែគ្មានភ្លៀងបើមានតិចតួចតែប៉ុណ្ណោះក្រសួងបានបញ្ំថែមទៀតថាបន្តពីនេះ បណ្ដារាជធានីខេត្តនៅ phía ខាងក្រោមនិងខាងជើងជាប់ប្រទេសវៀតណាមនិងមានភ្លៀងឆ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលាយឡំទៅដល់កោរន្ទះនិងខ្សល់កណ្ដ្រាចំពោះបណ្ដាខេត្តដទៃទៀតអាចមានភ្លៀងតៃតួញចំណែកតំបន់ខ្ពងរៀបមានសិយតានហៈភៀបអបៈបរមាមានពី20ទៅ22អង្គសាសេសិយតានហៈភៀបអតៈបរមាមានពី29ទៅ31អង្គសាសេ នឹងចាប់ពីម៉ោងបាទសំដោះចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21បើមានតិចទួចតែប៉ុណ្ណោះបន្ទាប់ពីនោះនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមលាយឡំទៅដោយកោរន្ទះនិងខ្យល់កន្ត្រាក់នៅឡាយតំបន់មွန်សមុទ្រសេតានហៈភៀបអបអបរមាមានពី22ទៅ24បាទអង្គសាសេ នឹងស َيْ តានហៈភៀបអតីបរមាមានពី29ទៅ31អង្គសាសេអាចនឹងមាន pl ៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គូលាយឡំទៅដល់កោរន្ទះនិងខ ճ ល់កន្ត្រាក់អាស្រ័យយងលើស្ថានភាពបាអាកាសស្ថិតដោយបានជំរាបជូនខាងលើសូមសាធិរណជនជ្រាបជាព័ត៌មានកាលផ្សាយរបស់ក្រសួងធនធានទឹកនិងអនតនយ្យមនៅថ្ងៃទី18ខែតាឡាឆ្នាំ2022 អញ្ចឹងបងប្អូនទ like ាំងអស់គ្នាបាទសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាបងប្អូនបាទសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាប្រិយមិត្តអត់មែនជារឿងលេងសើចទេបាទអត់មែនជារឿងលេងសើចទេណាគឺចាប់ផ្ដើមមានភ្លៀងណាឯសាធារណៈយើងគឺបានរងនៅអតិពលបាទខ្យល់ព្យុះបាទពីប្រទេសចិនបាទគឺព្យុះទី20ដែលមានឈ្មោះថានីសាដនឹងបាទ គឺបើកការវេប្រហាបានប្រទេសចិននិងប្រទេសវៀតណាមក៏ប៉ុន្តែគឺយើងរងតាចំហាយគេក៏ប្រមាណដែរប្រិមត្តណាបាទណាបាទក៏ប្រមាណដែរអញ្ចឹងបងប្អូនទាំងអស់គ្នាចូលរួមបញ្ចេញមតិយោបល់នៅក្នុងម្នាក់មួយផងហើយបើសិនជាលើកទៅលើសលួសត្រូវខុសដែរប្រការណាមួយនោះក៏សំខាន់តែពេកទៅជាចុងក្រោយសូមជម្រាបលា